លោកហែមសុផលប្រធានសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីកາງត្បូងលើកឡើងបែបនេះពីនេនតូចសេហាតែធ្វើឲ្យមហាជនចូលចិត្តស្រឡាញ់មូលហេតុចម្បងដែលធ្វើឲ្យមហាជនស្រឡាញ់ចូលចិត្តកូននេនតូចសេហាពិសេសនៅតាមស ո សលម៉ាឌីមានការចាប់អារម្មណ៍ខ្លាំងនោះឫសារចំណុចទាំងនេះដូចជាចំណុចទី1ដោយសារតែលោកជាកូនកំប្រាមានជីវប្រវត្តិកំសត់ បានឪពុកត្រូវបង្ខំចិត្តយកកូនទៅផ្សានៅវត្តអារាមដើម្បីឲ្យលោកបានរៀនមានជីវិតបានរៀនសូត្រហើយសំខាន់គឺរស់នៅជ្រកក្រោមលុបប្រពុទ្ធសាសនាលោកទៅតែមានប្រជជន5ព្រះវសាទេតែដឹងឲ្យថាសម្ប័យតែកូនយើងជាក្មេងក៏ត្រូវការភៀបកក់ក adau តែដライចំពោះព្រះអង្គសិហាមានប្រជជនតិចតែពុំមានភៀបកក់ក adau ដោយក្មេងតតៃទៀតនោះទេ ត្រូវរស់នៅវត្តអារាមដែលនេះហើយជាចំណុចតែសំខាន់ទាក់ទាញឲ្យមហាជនមានក្តីអាណិតដល់ព្រះអង្គចំណុចទី2គឺលោកមានអំណោយទៀនសំដីរបស់លោកគឺមានអំណោយទៀនលោកមានអតច្ចរិទ្ធឧស្សាហ៍ព្យាយាមឧស្សាហ៍រៀនសូត្រមិនឆ្លើយមិនឆ្មើងឆ្មៃឲ្យព្រះអង្គមានប្រជជនតែ៥ព្រះវស្សាទេព្រះអង្គប្រឹងប្រែងទន្ទិនធរចេះចាំស្ទាត់ទាំងដែលពេលបច្ចុប្បន្ននេះ ព្រះអង្គនៅមិនទាន់ជាអសរផងទេប៉ុន្តែលោកខំប្រឹងប្រែងទៅទិញធរអាចំណុចទី3គឺលោកមានចិត្តសប្បុរសធម៌ការជិញពីសន្តានពីកំណត់តែម្ដងលោកតែងតែចាយទៀនទៅដល់អ្នករដ្ឋតីចាយទៀនទៅដល់មិត្តភ័ក្តិហើយមានវីដេអូខ្លះយើងឃើញហៅថាលោកដឹងតែថាប្រជាជននេះក្រអត់មានអីទេអ្នកនោះក្រអត់មានអីទេលោកចាយទៀនបានមកគឺចាយទៀនមិនគំណាញ់ទេ ហើយនៅចំណុចទី4គឺជាចំណុចដែលគូអាចចាប់អារម្មណ៍ខ្លាំងផងដែរគឺលោកមានគុណធម៌ខ្ពស់ណាស់លោកដឹងគុណចាស់ទុំតែធ្លាប់មើថែដូចជានៅក្នុងវីដេអូឃ្លីបមួយនោះលោកបានចាំថាទៅលេងញោមស្រីនេះទៅលេងញោមស្រីនោះថាញោមស្រីធ្លាប់តាមទឹកដៅធ្លាប់មើថែលោកឲ្យបាយញ៉ាំអញ្ចឹងទៅគឺលោកមានការដឹងគុណតបស្នងសងគុណទៅដល់អ្នកដែលធ្លាប់ជួយលោក ចំណុចនេះសំខាន់ណាស់ពីព្រោះថាអ្នកណាធំឡើងហើយដឹងក្តីហើយរៀនចេះដឹងហើយរហូតដល់ឋានៈខ្ពស់ផងក៏ដោយតែបើជាគ្មានគុណធម៌តែព្រះអង្គសិហាព្រះអង្គទើបតែមានព្រះជន5ព្រះវសាព្រះអង្គមានគុណធម៌របស់ព្រះអង្គនៅចំណុចទី5នោះនោះគឺចំណងរបស់លោកអាចនិយាយបានថាគោបំណងរបស់លោកនៅតូចលោកពុំទាន់មានគោបំណងទេ ក៏ប៉ុន្តែនេនតោសាហាចំណងរបស់លោកបានថាវិការមកគឺសម្រាប់សាងសង់ព្រះវិហារលោកមានសក្តីជ្រះថ្លានៅក្នុងសាសនាដែលនៅក្នុងចំណុចនេះហើយយើងក៏ពិបាករកដែរយើងសំខាន់តៃអភេតោចំពោះព្រះសង្ឃអង្គខ្លះបੰងបាតបានបច្ច័យច្រើនហើយគិតរឿងសំប្រយ័តអ្វីៗផ្សេងផ្សេងខ្លះក៏មិនបានទៅគិតរឿងនេះផងមិនគិតទៅដល់រឿងសាងសង់ព្រះវិហារផង តលៃកូននេនសាហាព្រះជន្មតើបតែ5ព្រះវសាទេតែលោកមានឆន្ទៈនៅក្នុងការសាងសង់ព្រះវិហាររួមជាមួយនឹងការដឹកនាំរបស់ព្រះចៅអធិការវត្តផងដែរនេះគឺជា5ចំណុចដែលតេទៀងចាត់បហាជនទាំងអស់ឲ្យអនុរស្រឡាញ់កូននេនសាហាហើយមិនមែនជឿទៅលើបារមីអីរបស់កូននេនសាហានោះទេប៉ុន្តែដោយក្តីអនុរស្រឡាញ់យ៉ាងពិតប្រកបហើយចំណុច5បូក1តើមួយនោះគឺជាអី មួយទៀតនោះគឺជាការជ្រោមជ្រែងរបស់លោកគ្រូអួនសារ៉ាត់យើងសាកគិតសម័យមើលថាប្រសិនបើមិនមានលោកគ្រូអួនសារ៉ាត់នោះទេតុបតែជាโลกមានកូនសម្បត្តិទាំង5នេះក៏ដែរក៏មហាជនទាំងអស់មិនបានដឹងដែរហើយប្រសិនជាមិនបានដឹងមិនមានអ្នកជួយតើកូននែនឹងទៅជាយ៉ាងណាព្រះអង្គមិនស្រួលអត់ចង្ហាន់បណ្បាតមិនបានធ្វើមិនត្រូវរត់ចេញពីវត្តទៅរើអិតចាយឬយ៉ាងណា សាវ za ិស្សនារបស់ក្មេងកំប្រាអាយុ5ឆ្នាំនឹងតើជាយ៉ាងណាអញ្ចឹងនេះគឺជាគុណសមត្ថភាពធំណាស់របស់លោកគ្រូអួនសារ៉ាត់បាទនេះគឺជាការលើកឡើងរបស់លោកអែមសុផលប្រធានសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីខាងត្បូងលើកឡើងពីចំណុចពិសេស5 + 1របស់កូននេនសេហាដែលធ្វើឲ្យមហាជនស្រឡាញ់ចូលចិត្ត ជ្រះថ្លាណាស់ចង់ជួបព្រះភ័ក្ត្រនេនតូចសិហាពេជដាច់ចិត្តនិមន្តនេនសិហាមកព្រះអង្គសួសូរិយាកូនខ្មែរកាត់បារាំងតាប៉ុន្មាននេះសាច់ផ្អើលតែម្ដងបើនិយាយពីនេនតូចសិហាប្រិមិត្តប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីព្រះអង្គតូចអង្គនេះតាមរយៈវីដេអូសកម្មភាពនានាដែលបានបង្ហោះដោយលោកគ្រូអួនសរ៉ាត់ដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសបានស្គាល់ព្រះអង្គកាន់តែច្បាស់ ហើយពីមួយថ្ងៃទៅមួយថ្ងៃនេនតូចសេហាកាន់តែទទួលបានក្នុងការគោរពអាណិតស្រឡាញ់កាន់តែចរើនឡើងពីសំណាក់បងប្អូនប្រជាពុទ្ធបរិស័ទដោយសារតែនេនតូចអង្គនេះមានជីវិតដ៏កំសត់ត្រូវមរាយបោះបង់ចោលហើយឪពុកគ្មានលទ្ធភាពនៅក្នុងការចិញ្ចឹមក៏យកមកញ៉ាយនឹងវត្តឲ្យបានរៀនតាមគន្លងព្រះពុទ្ធសាសនាដើម្បីសក្តិសក្តិសោកផ្លូវចិត្ត ក៏ដូចជាតំបីរោគទីល umn ឹងតាមរយៈការជ្រក់កោនក្រោមមលោកប្រពុទ្ធសាសនាម្យ៉ាងទៀតការអាណិតស្រឡាញ់ជ្រះថ្លាចំពោះព្រះអង្គទៅតែមានប្រជជន៥ព្រះវស្សាអង្គនេះដោយសារតែសម្ដីរបស់ព្រះអង្គចាក់ទឹកម ਿਲ ិចនោះទេចេះដឹងខុសត្រូវគ្រប់បែបយ៉ាងហើយបាននិយាយពីព្រះធម៌វិញរាល់ឲ្យដូចទឹកតែម្ដងដូច្នេះហើយទៅធ្វើឲ្យបងប្អូនប្រជាពុទ្ធបរិស័ទតែឯងតែគមត្រោអាណិតស្រឡាញ់ នឹងជារឿយៗបាននិមົນព្រះអង្គមកជួបផ្ទាល់ចង់ឃើញព្រះភ័ក្តផ្ទាល់និងបង្ហាញលើការអាណិតស្រឡាញ់ចំពោះព្រះអង្គផងដែរជាក់ស្ដែងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2024កន្លងតទៅនេះដោយចង់ជួបព្រះភ័ក្តនេនតូចសីហាពេកក៏បានចិត្តនឹកព្រះអង្គសីហាមកព្រះអង្គសូរិយាកូនខ្មែរកាត់បារាំងក៏បានសំដាយក្តីរំភើបច្រើនខ្លាំងដែលបានជួបផ្ទាល់ជាមួយនឹងកូននេនតូចសីហាពិតជារួចរាយខ្លាំងណាស់ ឆ្លៀតក្នុងឱកាសនោះនេនតូចសិហាបានមានសនដីការលេងជាមួយបងប្អូនពុទ្ធបរិស័ទនិងរៀននយោបាយភាសាបរិង្គប៉ុន្មានម៉ាត់ធ្វើឲ្យគ្រប់គ្នាសាច់ផ្អល់តែម្ដងមិនត្រឹមតែបំណោះទេព្រះអង្គបានសួរស្ត្រីមេញាជាកូនកាត់ខ្មែរបារាំងដែលមានម្ដាយជាខ្មែរនិងឪពុកជាបារាំងឈ្មោះពីរោះទៀតដោយព្រះអង្គសួរថាចេះខ្មែរបានប៉ុន្មាន%សូរិយាឆ្លើយនៅស្រុកខ្មែរបាន5ឆ្នាំហើយហើយចេះខ្មែរបាន50% តាមរយៈការសួរនាំនេះយើងឃើញថាកូនមានសេហាពិតជាមានការចេះដឹងនិងចេះសួរនាំបានយ៉ាងល្អនៅក្នុងនោះដែរក៏មានបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមបានបញ្ចេញមតិជောបលនៅខាងក្រោមវីដេអូនេះដែលមានដូចជាលោកកូនសេហាជាអ្នកធ្វើប៉ុនបានមកជាតិនេះជួបញៀតល្អល្អច្រើនគេឆ្លាញ់ជូនប៉ុនក៏ច្រើនខ្ញុំជឿទៅលើប៉ុនពិតចេះណាស់លោកកូនសេហាគូអោយស្រឡាញ់សូមសាច់ហើយលោកក្មួយគូអោយស្រឡាញ់ណា សែនស្រឡាញ់ចូលចិត្តព្រះអង្គសីហាមានមុនស្នាយគូអ້ອຍគោរពទៀតជាសម្ណាងដែលមានព្រះអង្គតូចកូននេសីហានិងប្រជាជនអង្គផ្សេងៗទៀតដែលបានធ្វើឲ្យពុទ្ធបរិស័ទសប្បាយរីករាយនិងជាថ្លាបរិស័ទតូចតែខ្លឹមមិនចេះស្គងហើយច្បាស់ច្បាស់ហើយមាននៃម៉ាត់ម៉ាត់ឆ្លៀសវៃណាស់ព្រះអង្គតូចសូមថ្វាយបង្គំលោកម្ចាស់ប្រសិនបើមានឱកាសឲ្យលោកសាមណេរចូលរៀនភាសាបាលីតាមสนับสนุน លោកមានបញ្ញាច្រើនដើម្បីអនាគតរបស់លោកម្ចាស់ឆ្លាតណាស់ចេះណាស់កូននេនតូចចេះសម្ភារទៀតកំ pl ាយស្ងួតមើលហើជ្រះថ្លាណាស់ការកសាងបញ្ញាពីជាតិមុនគឺពិតជាបានផលឲ្យក្នុងពេលបច្ចុប្បន្ននេះជាតិបន្តប៉ិតប្រកាសជាឧទាហរណ៍ដូចជាកូននេនសិហាចេដើមព្រះជនទៅតែ5ឆ្នាំសោះតែចេះមានសង្ដេកានឹងយល់ដោយមនុស្សអាយុ20ឆ្នាំលោកកូនឆ្លាតណាស់បត់បែនបានគ្រប់កាលៈទេសៈ ច <Gl> ូលចោះបានគ្រប់លំដាប់ឋានៈក្នុងសង្គមព្រះអង្គពិតជាគួរឲ្យស្រឡាញ់រອບអាណាចក្រនេះហើយពិសេសព្រះអង្គមានប្រតិយគិតដូចចា